ប្រិមត្តទូរទស្សនិកជនជាទីមេត្រីយើងងាកចេញពីការចាប់អារម្មណ៍របស់ទស្សនវិជ្ជាជារួមនៅក្នុងរាជធានីភ្នំពេញយើងទៅឯខាងខេត្តបរសេនុឯនោះវិញបញ្ហានៃការរីករាលដាលនៃព្រោះ COVID-19 ក៏ជាវិធានការមួយដែលបានដាក់ចេញពីសំណាក់ឯកឧត្តមអភិបាលខេត្តនិងអាជ្ញាធរមួយចំនួនទៀតដើម្បីធ្វើយន្តការឲ្យស្ថានភាពនៃការរកឃើញករណីវិជ្ជមាន COVID-19 នៅក្នុងភូមិសាស្ត្រខេត្តបរសេនុដែលជាខេត្តទេសចរផងនោះគឺមានភាពធូរស្រាលឡើងវិញឥឡូវនេះតំបន់លឿងទុំបាននៅក្នុងភូមិសាស្ត្រនៃខេត្តបរសេនុក៏ត្រូវបានបញ្ចប់មុនកំណត់ដោយការឆ្លងជំងឺ COVID-19 គឺតួលេខមានការថយចុះនោះយោងតាមការដឹងពីលោកខៀងភិរមអ្នកនាំពាក្យសាលាខេត្តព្រះសីហនុបានឲ្យដឹងកាលពីថ្ងៃម្សិលមិញដែរថាអភិបាលខេត្តព្រះសីហនុនឹងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តគឺឯកឧត្តមឃុំគឺឯកឧត្តមគូចចម្រើនបាទឯកឧត្តមគូចចម្រើនបានដឹកនាំកិច្ចប្រជុំពិភាក្សាលើសេចក្តីព្រៀងសេចក្តីសម្រេចស្តីពីការដាក់ចេញនូវវិធានការរដ្ឋបាលសម្រាប់ភូមិសាស្ត្រក្រុងព្រះសីហនុនិងស្រុកព្រៃនប់ខេត្តព្រះសីហនុដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ដោយលោកខៀងភិរមបានបញ្ជាក់ថាឯកឧត្តមគូចចម្រើនបានលើកឡើងថាតាមរយៈវិធានការដែលរដ្ឋបាលខេត្តបានដាក់ចេញកន្លងមកដើម្បីទប់ស្កាត់មិនឲ្យមានការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងក្រុងព្រះសីហនុមានដូចជាការបិទគប់ក្រុងព្រះសីហនុការកំណត់តំបន់ក្រហមតំបន់លឿងទុំការកាត់បន្ថយតំបន់លឿងទុំនិងតំបន់លឿងឡាក់ជាលទ្ធផលគឺការឆ្លងរាលដាលបានធ្លាក់ចុះជាបន្តបន្ទាប់ដូច្នេះដើម្បីសម្រួលដល់ជីវភាពរស់នៅនិងការធ្វើដំណើររបស់ប្រជាពលរដ្ឋរដ្ឋបាលខេត្តក៏បានសម្រេចបញ្ចប់តំបន់លឿងទុំក្នុងក្រុងព្រះសីហនុមុនការកំណត់ដោយបដូរមកជាតំបន់លឿងវិញនិងពង្រីកតំបន់លឿងទីតាំងក្រហមទៅស្រុកព្រៃនប់ដែលទើបមានការរៀលដាលថ្មីព្រមទាំងបង្កើនវិធានការផាកពិន័យលើការល្មើសបំរាមទាំងឡាយសម្ដៅបាទគឺថាកាត់ផ្ដាច់មិនឲ្យមានការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងសហគមន៍អ្នកនំពីរូបនេះបានបញ្ជាក់ផងដែរថាឯកឧត្តមអភិបាលខេត្តបានបញ្ជាក់ប្រាប់ដល់អាជ្ញាធរស្រុកព្រៃនប់ត្រូវធ្វើការគ្រប់គ្រងឲ្យបានមឹងម៉ាត់ប្រើប្រាស់វិធានការការអប់រំការណែនាំវិធានការរដ្ឋបាលផាកវិន័យនិងផ្ដំទីតោះវិធានការទាំង5ចំណុចគឺត្រូវតែអនុវត្តបើមិនដូច្នេះទេមិនអាចគ្រប់គ្រងស្ថានភាពបាននោះឡើយដើម្បីកាត់បន្ថយកាត់ផ្ដាច់នៃការចម្លងជំងឺនេះហើយក្នុងករណីរកឃើញអ្នកជំងឺ COVID-19 នៅក្នុងលំនៅឋានណាមួយឬក៏ទីសំណាក់ណាមួយឬក៏សណ្ឋាគារកាស៊ីណូផ្ទះសំណាក់ណាផ្សេងទៀតឬក៏ក្រុមហ៊ុនរោងចក្រសហគ្រាសណាមួយឡាក់នោះត្រូវកំណត់ទីតាំងនោះជាទីតាំងក្រហមទោះបីទីតាំងនោះស្ថិតនៅក្នុងតំបន់ណាមួយក៏ដោយក្នុងអំឡុងពេលត្រូវកំណត់ជាទីតាំងក្រហមត្រូវអនុវត្តវិធានការគឺថាហាមឃាត់បាទការចេញចូលឆ្លងកាត់ទីតាំងនោះជាបន្ទាន់ហើយហាមឃាត់ការជួបជុំឬការប្រមូលផ្ដុំមនុស្សច្រើនហាមឃាត់ការលក់ដូរការធ្វើអាជីវកម្មសេវាកម្មផ្សេងផ្សេងបុគ្គលដែលស្នាក់នៅក្នុងទីតាំងក្រហមត្រូវភ្ជាប់បាទកម្មវិធីសម្រាប់តាមដានការធ្វើចាត់ល័យស័កនិងកំណត់ទីតាំងនោះជាកន្លែងធ្វើចាត់ល័យស័ក